មិនទុកយូទេបុត្រសិហាព្រោះរឿងនេះតាំងតែពីផលិតកម្មរួមគ្នាផលិតកម្មរស្មីហងមាសមកម្លេះគ្រាន់តែបានដឹងដំណឹងថាទេពបុរឹកមានកូនមុនពេលរៀបការស្រាប់តែបុត្រសិហាបានទម្លាយរឿងដល់គូឲ្យចាប់អារម្មណ៍មួយនេះភ្លៀមចេញមកតាមម្ដោះបើប្រិមត្តជាទីមេត្រីយើងនឹងទៅតាមដាននៅពលដំណៀនក៏ដូចជារឿងរ៉ាវនេះបាទជាមួយគ្នាដូចតទៅហាងពេជ្រដាណ Atri មានលក់ពេជ្រមី នឹងផ្លាក់ទីនគ្រប់ប្រភេទហាងពេជ្រដាណ Atry ទិញស្រួលលក់ស្រួលអាហារបំពេញស្រាយសមុទ្រធម្មជាតិ NNP ចែករង្វាន់ម៉ូតូរថយន្តដល់ចំនួន2000គ្រឿងស្រាយសមុទ្រធម្មជាតិ NNP បានទាំងសុខភាពល្អបានទាំងរង្វាន់ការពិធីថ្ងៃទី21ខែតូឡាឆ្នាំ2022កន្លងទៅនេះទីប្រឹក្សាបានធ្វើឲ្យแฟนแฟนមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រឡពេលបង្ហាញរូបភាពមួយសัญลักษณ์คณะពេលដែលខ្លួនកំពុងតែពពុះ ជាមួយនឹងលោកជាដេវីតដែលជាតារាចម្រៀងរ៉េបលេញកម្ពុជាល្បីដល់ដំបងដោយសេចក្តីត្រេចអរខ្លាំងពេកទេបើព្រឹកបានពោលពាក្យយ៉ាងដូចនេះថាអํานวยតាមអាណិតកាត់ថ្លៃអํานวยដោយក្តីអំណរជាក្តីប្រាថ្នាដែលកើតមាននៅក្នុងចិត្តស្ត្រៃនិងមនុស្សគ្រប់រូបដែលប្រាថ្នាខ្លាចជាមេដាបៃតាដែលពោលពេញទៅដោយក្តីមេត្តាករណានិងព្រមវិហិធធរនោះទៅបានបង្កើតជាឈ្មោះថាមេដាជាព្រះ ដោយកិត្តិយសក៏សូមប្រកាសពីកាដូពិសេសដែលពួកយើងខ្ញុំទទួលបានពពុះពីព្រះថាជីដេវីតបានខ្ល้ายជាហែនសាំដេឌីជាផ្លូវការហើយដោយហេតុនេះក៏សូមចែករំលែកដំណឹងល្អនេះទៅកាន់អ្នកគ្រប់គ្រងអ៊ំពូមីងលោកយាយលោកតាដែលត াইন តែស្រឡាញ់គ្រប់គ្រងដល់នាងខ្ញុំទេពបុរិទ្ធទោះជានៅក្នុងកលដេសកណាក៏ដោយនាងខ្ញុំក៏រីករាយនឹងចែករំលែកដំណឹងល្អក៏ដោយជាភាពសប្បាយរីករាយនៃយើងខ្ញុំជាមួយនឹងបងប្អូននាងខ្ញុំនឹងមាន special MV ដោយមានចំណងជើងថា Goddes នៅក្នុងខែវិជ្ជាការខាងមុខជាមួយនឹងទស្សនវិទ្យាថ្មីពីនាងខ្ញុំអរគុណសម្រាប់ការឆ្លឡាញ់ពីបងប្អូនទាំងអស់គ្នាដោយក្តីគោរពពីយើងខ្ញុំទេពប៉្រឹកនិងងួនចាន់ដេវីតក្រឡេកមកមើលបົດសិហានេះវិញដែរជាតារាធ្លាប់រួមទ ronome ជាមួយគ្នាកាលពីប្រមាណឆ្នាំមុនក្រន្តែបានដឹងរឿងនេះភ្លាមម្ចាស់ពៀន The Voice Kit Cambodia រដូវកាលទី1នៅឡែងសុកហាយក៏បានចាត់នាយពីចរិតពិតរបស់ទេពប៉្រឹកនិងជាដេវីតថា តារាចម្រៀងម្នាក់នេះហើយដែលខ្ញុំស្រឡាញ់ទាំងប្តីនិងប្រពន្ធពេលជួបម ндай ឆ្មើងគិតថាគាត់ទัวធំឬតូចទេតែគាត់សាច់ញញឹមនិងរស់រាយដាក់ខ្ញុំមិនរហូតកាលនៅព្រឹត្តិការណ៍ចាស់រួមគ្នាទូដឹងថាខ្ញុំមិនចេះមកកដ ாய் អបអសាតோយើងដល់ពេលមានកូនចៅហើយចាស់ចាស់អស់ហើយទោះបី fan fan ខ្លះមិនគ្រប់ត្រួតរឿងតារាមានគ្រួសារឬមានកូនគឺបាត់ប្រជាប្រិយតែ idol ខ្ញុំ ក៏បង្ហាញការពិតដែរជូនពអាយដលបាទព្រមិទ្ធជាទីមេត្រីបានឲ្យថាលោកបុត្រសិហាក៏ធ្លាប់រួមបាទព្រឹត្តិការណ៍រួមគ្នាគឺនៅក្នុងហងមីណាពេលដែលបុត្រសិហាជាប់កម្មវិធី The Voice ភ្លាមភ្លាមបាទអញ្ចឹងនេះកាលនោះក៏ជាដេវីតជាមួយនឹងទេពប៉្រឹកនៅក្នុងព្រឹត្តិការណ៍ហងមីជាមួយគ្នាដែរកាលក្នុងលំ3ប័ណ្ណញីកៃអ៊ឹងរបស់លោកជាដេវីតអីជាដើមណាបាទអញ្ចឹងនេះគាត់បានធ្លាប់ ជូកគ្នាហើយអញ្ចឹងក៏គាត់ដឹងពីគេហៅថាមនោសញ្ចេតនាឬក៏ការមិនប្រកាន់ខ្លួនទោះបីជាទេពបុរឹកហើយនិងជីដេវីតគាត់ជាតារាមប្រលោកសិល្បៈមុនហើយល្បីមុនបានគេថាទัวតូចទัวធំក៏អត់ប្រកាន់ថាខ្លួនក៏ទัวធំហើយមកជូកជាមួយនឹងបុត្រសាហាដែលគាត់ទៅប្រឡងចប់ភ្លាមភ្លាមក៏អត់មានវៃរឹកវៃអីចឹងទៅតែធ្វើឲ្យចំណុចនេះហ្នឹងដែរធ្វើឲ្យបុត្រសាហាចងចាំមិនភ្លេចទេទោះបីជា បាទពេលនេះពួកគាត់គេហៅថាមិនមិនបានរួមការធ្វើកាជាមួយគ្នាទៀតក៏ដោយបានឃើញគ្នាត្រឹមតែបណ្ដាញសង្គមក៏ដោយណាតែចំណុចយ៉ាងនេះហើយដែលធ្វើឲ្យម្នាក់ម្នាក់មានការស្វែងសាស្ត្រចောင်းចាំជាប់ចំណិចនោះបាទបាទខ្ញុំចាស់មិនក៏ទេអឺអឺបុត្រសាហាគាត់បាននិយាយថាគាត់អត់ចូលផលិតកម្ម Galaxy ដោយសារតែគាត់មើលគំរូជាដេវីតដែរបានន័យថាជាដេវីតបាទជាគំរូរបស់គាត់ណាបាទជាគំរូរបស់គាត់បានន័យថា Chedevit <laughs> គេអត់ចូលផលិតកម្មទេតែក៏គេនៅល្បីបានណាអញ្ចឹងក៏បុតសិហាគាត់គិតថាគាត់ក៏ចង់ដើរដំណើរដោយ Chedevit ដែរដែលជាតារាចម្រៀងអង់គ្លេសឯជាតិដើមដែលចង់ឆេញបတ်ចម្រៀងខ្លួនឯងបានដោយសេរីខ្លួនឯងអញ្ចឹងទៅបាទនេះបើកាលពីប្រហែលខែមុនដែលមានការ ក ehadap ព័ត៌មានលេចឮថាមានការបើកផ្តើងឃៀវពីព្រឹត្តិកម្មគាឡាក់ស៊ីនាវមតរៈរបស់អ្នកឧកញ៉ាលេងនាវមតរៈបាទអរគុណណាស់ប្រិមិត្តជាទីមេត្រីក៏សូមបញ្ចប់នៅព័ត៌មាននេះត្រឹមតែប៉ុណ្ណឹងហើយខ្ញុំយានាក៏សូមអរស្ការជួបគ្នាជាថ្មីនៅព័ត៌មានក្រោយៗជាបន្តក្នុងគណៈបិនេះខ្ញុំបាទអេឌីមីននេះសូមអរគុណសូមគោរពលា